តើផ្លែមួយប្រភេទនេះគេពិតជាអាចយកទៅផលិតចេញជាទឹក Sting ដូចជា Phiscia Sting នៅដបបានដែរឬគួរយ៉ាងណាបងប្អូនបើតាមការសាកសួររបស់ខ្ញុំពីម្ចាស់ស្រុកនៅក្នុងទឹកដីនៃខេត្តសៀមរាបគាត់បានប្រាប់ខ្ញុំថានេះគឺជាដើមមជូរល្ម ोम ឬគួរដើមមជូរព្រឹក បាទហើយមូលហេតុដែលវាមានឈ្មោះថាដើមម្ជូរព្រឹកនោះគឺដោយសារចន្លោះខ្ទង់ប្រហែលជាម៉ោង6ឬក៏ម៉ោង7ព្រឹកហ្នឹងរហូតដល់ម៉ោង2ឬក៏ម៉ោង3ថ្ងៃអាស iel ហ្នឹងគឺដើមហ្នឹងមានលក្ខណៈជូរខ្លាំងបាទມັນសើចជាចត់ទេប៉ុន្តែក្រោយចាប់ពីពេលម៉ោង3អាស iel រហូតដល់យប់ហ្នឹងដើមហ្នឹងមិនសើចជាជូរប៉ុន្មានទេបងប្អូនបាទមានជាតិជូរដែរប៉ុន្តែជូរលាយជាមួយនឹងចត់ បាទហើយប្រភេទមួយទៀតនោះដែលគេហៅថាដើមមជូរលមមពួកនរណាគេយកស្លឹករបស់ដើមឈើមួយហ្នឹងយកទៅស្លော်បាទយើងអាចជិះយើងអាចជំនួសជាមជូរអំបិលតុំបានបាទហើយបើទោះបីឧទាហរណ៍ថាសម្លត្រូវដាក់ស្លឹកដើមមជូរលមមហ្នឹងមកក្តាប់បាទមានរសជាតិជូរលមមហើយបើសិនជាយើងដាក់លើហួសមកក្តាប់ដាក់ទៅ6ឬកូ7ក្រាប់ ខ្លួននៅតែជួលមងប៉ុណ្ណឹងដែរបាទអញ្ចឹងលក្ខណៈពិសេសវាគឺត្រង់កន្លែងហ្នឹងហើយបងប្អូនហើយចំពោះរឿងរាវដែលថាផ្លែមួយប្រភេទហ្នឹងអាចធ្វើចេញជាភេសជ្ជៈ Sting បាននោះបាទគាត់ក៏បានប្រាប់ខ្ញុំដែរការពុតផ្លែប្រភេទហ្នឹងគេអាចយកទៅធ្វើជាភេសជ្ជៈបានពិតមែនបាទគេយកផ្លែរបស់វាដែលក្រហមៗយកសបកហ្នឹងយកទៅដាក់ទឹកឬគូរមួយទៀតគេហាលឲ្យស្ងួតហើយបានយកទៅដាក់ទឹក ប yeah. um. ាទកាលណាយើងដាំត ක් វាចិញ្ចពណ៌ហ្នឹងគឺដូចនឹងទឹកស្ទីងអញ្ចឹងបងប្អូនបាទពណ៌រៀងកហមកហមនិយាយនោះគឺដូចគ្នាសឹងតែលើស90%ទៀតនៃស្ទីងដែរគេកំពុងតែលក់គេផលិតបាទនៅតាមរោងចក្រ sob ថ្ងៃហ្នឹងគឺពណ៌កហមដូចគ្នាប៉ុន្តែវាមានរស់ជាតិជូរបន្តិចតិចហើយបើមិនដូច្នេះយើងចង់ផ្អែមយើងអាចដាក់ស្ករបន្តិចទៅឬក៏ដាក់ទឹកដោះគោបន្តិចទៅបាទអញ្ចឹងកន្លែងហ្នឹងគេអាចយកភេសជ្ជៈអញ្ចឹងកន្លែងហ្នឹងគេអាចយកទៅធ្វើជាភេសជ្ជៈបានពិតមែនបាទប៉ុន្តែចំពោះដែលថាយក តាមលក្ខណៈរួងចាក់ខ្នាតធំធំនោះអត់មានណាដឹងទេហើយខ្ញុំគូកន្លែងនេះមិនហ៊ានបញ្ជាក់ដែរបងប្អូនបាទមួយទៀតនោះដើមរបស់វាហ្នឹងគូគេអាចយកទៅធ្វើជាឆ្នាំបានដែរបាទអាហ្នឹងបើតាមការលើកឡើងរបស់លោកពូដែលគាត់ជាអ្នកដាំ ដើមមជាលមោមហហើយធ្នាមគឺធ្នាមកាពះពវៀនអីរបស់យើងធម្មតាទេយើងអាចដាំទឹកហូបទីទីអញ្ចឹងទៅបាទហើយអាយុការរបស់វានោះទម្រាំតែវាផ្លែបានប្រហែលហ្នឹងខ្ទង់ប្រហែលជា6ទៅ7ខែបងប្អូនអានេះសោះតែជាការលើកឡើងរបស់លោកពូដែលគាត់ជាអ្នកដាំដើមដើមហ្នឹងដោយផ្ទាល់ទេមិនមែនជាការលើកឡើងរបស់របស់ខ្ញុំទេបងប្អូនព្រោះថាខ្ញុំបានសាកសួរគាត់ហើយគាត់ផ្ដល់ព័ត៌មានឲ្យខ្ញុំមកគឺប្រហែលហ្នឹងកាលផ្ត់ដើមប្រភេទហ្នឹងក្រៅពីទឹកដីនៃខេត្តសៀមរាបហ្នឹងគាត់ ដែរហើយខ្ញុំជឿថាបងប្អូនប្រហែលជាធ្លាប់ស្គាល់ប៉ុន្តែបងប្អូនខ្លះដូចជាមិនធ្លាប់ស្គាល់ទេបាទហើយ ពីក្មេងមកនោះខ្ញុំធ្លាប់តបេះយកវាទៅយកទៅ slot ប៉ុន្តែអត់ដឹងថាផ្លែវាហ្នឹងគេអាចយកធ្វើជាភេសជ្ជៈបានទេបងប្អូនបាទអញ្ចឹងលក្ខណៈពិសេសរបស់វាហ្នឹងគឺមាន3បាទទី1គឺវាជូរតពេលព្រឹកបាទពេលយប់វាជូរដែរតែជូរលាចត់ហើយមួយទៀតនោះគឺផ្លែរបស់វាហ្នឹងយើងអាចផលិតចេញជាភេសជ្ជៈដែលមានលក្ខណៈពណ៌ដូច Sting អញ្ចឹងហើយបងប្អូន hope ទៅអាចប៉ះពាល់សុខភាពទេនៅមួយទៀតនោះដើមនិងរឹសវានោះយើងអាចដាំអឺ ព្រោះជាអសត់បុរាណអ៊ីចឹងទៅប៉ុន្តែប៉ះពាល់សុខភាពឬគូយ៉ាងណានោះអត់មាននរណាហ៊ានបច្ចៈទេហើយខ្ញុំនិយាយអ៊ីចឹងគូមិនមែនគ្រប់ត្រអោយបងប្អូនយកតាមយកទៅតាមទឹកហូបដើម្បីព្យាបាលជំងឺទេអានេះគួរតែជាការលើកឡើងរបស់បងប្រុសបាទដែលគាត់ជាអ្នកដាំដៅដាំនឹងដោយផ្ទាល់អឺខ្ញុំមើលដបងប្អូនលក្ខណៈปลายរបស់វាហ្នឹងគឺសដៀងទៅនឹងផ្កាឈុកបងប្អូនផ្កាឈុកដែលអត់ទាន់រិច្អត់ទាន់ អឺរួយនោះបងប្អូនមើលទៅគឺក្រហមក្រហមស្អាតមែនតែនដើមសបកវានឹងគួរក្រហមដែរខ្ញុំធ្លាប់ឮថាដើមមួយប្រភេទនឹងគួរគេអាចយកទៅឆុងតែបានដែរបាទប៉ុន្តែមិនដឹងថាគេយកស្លឹកឬគួរយកសបកក្រော်ពីទេបងប្អូនចំបានសំតុបបងប្អូនអឺឬគួរយកសបកផ្្លែកក្រហមក្រហមរបស់វានឹងទេយកទៅធ្វើតែនោះបាទខ្ញុំប្រឹងស្លើជ្រាវរកព័ត៌មាននឹងដែរប៉ុន្តែដូចជាมันមាននានាបញ្ជាច្បាស់ខ្ញុំសួរលោកពូតាគាត់ជแนะដំគាត់គាត់ថាគាត់មិនដដែលយកទៅឆុងចិ នឹងមានមែនទីតាំងដែលខ្ញុំទៅហ្នឹងគឺខ្ញុំផ្លិចឈ្មោះភូមិឃុំទៅបងប្អូនអើយព្រោះថាភូមិឃុំរៀងប្របាក់ហៅដែរប៉ុន្តែដឹងថានៅតំបន់ដាច់សយ៉ាបាទសងខាហ្នឹងគឺមានព្រៃលក្ខណៈមិនមែនជាព្រៃភ្នំអីក្រាស់ក្រៅប៉ុន្មានទេព្រៃដុសតាមផ្លូវហ្នឹងបាទហើយដើមមជូរលមមឬក៏ដើមមជូរព្រឹកហ្នឹងគឺដុសភៀកច្រើនបំដុំបំដុំគ្នាទៅមកវើងមកវើងຕົងប្រហែលជា10ម៉ែត្រ4ជ្រុងហ្នឹងទៅហើយឥឡូវហ្នឹងនៅក្នុងថ្ងៃហ្នឹងខែហ្នឹងហ្ន គូឡាំក្ហមក្ហមខំខ្លាំងមែនតើមើលទៅស្អាតដល់បើសិនជាបងប្អូនណាគាត់ចង់ថតរੂកថតអីគឺមើលទៅអេមខ្លាំងមែនទែនទុំហុំដើមហ្នឹងគឺមិនធុំអីប្រហែលទេបងប្អូនក compu ខ្ទង់ប្រហែលជាអន្តឹមក្បាលខ្ញុំហ្នឹងទេខ្ទង់ប្រហែលជា1ម៉ែត្រកន្លះឬគោយីរោមយើងអាចនិយាយចន្លោះថា1ម៉ែត្រកន្លះទៅ2ម៉ែត្រអីប៉ុណ្ណឹងហើយផ្លែវាគឺដុសសឹងថាពីគល់រហោទៅដល់ចុងបងប្អូនផ្លែវាផ្លែរបៀបដោយថាដើមលងអញ្ចឹងបងប្អូនមួយទៀតភ្ល គោគេអាចយកសបកសបកវារៀងកហមកហមនឹងយកតោបជាមួយនឹងអំបិលម្ទេសបានដែរលក្ខណៈដូចជាអំបិលផ្លែអំពើតុំឬកូនមជូរស្វាយអញ្ចឹងទៅបាទផ្លែផ្លែវារៀងជូរជាងសបកហ្នឹងសូមទស្សនាបងប្អូនផ្លែវារៀងជូរជាងស្លឹកបាទហើយស្លឹកនោះរៀងជូរលោមលោមលោមទេ ប៉ុន្តែបើផ្លែដាក់ទៅគូបងប្អូនអើយឡើងស្រីវឡើងចង់បះរោមវាជូរខ្លាំងមែនតើជូរសឹងប្រហែលផ្លែមជូរទុំរបស់យើងបាទអញ្ចឹងពាក្យថាមជូរល្ម ोम គឺគឺយកស្លឹកទៅស្លោទេបងប្អូនបាទគេអត់យកផ្លែទេការពិតគេដាក់ផ្លែក៏បានដែរប៉ុន្តែដោយសារបើសិនជាយើងជ្រុលបន្តិចគឺរៀងជូរជ្រុលអាហ្នឹងបាទអត់ដូចស្លឹកឯងស្លឹកកាលណាយើងដាក់ជ្រុលប៉ុណ្ណាគូវាជូរល្ម ोम ផាក់ផែប៉ុណ្្នឹងដែរអញ្ចឹងលក្ខណៈពិសេសវាគឺនៅត្រង់ហ្នឹងបងប្អូនបាទហើយខ្ញុំក៏សូមអរគុណបងប្អូន ពីដើមរហូតដល់ចប់បាទសូមអរគុណសូមជម្រាបលា